ทรงจูนเรื่องบารมีមានរឿងអភ័ព្វមួយដែលបានកើតឡើងលើក្មេងស្រីតូចម្នាក់ដែលមានឈ្មោះថាបរមីនាងពីការជើងទាំងសងខាងមិនអាចដើរបានដោយគ្មានរទេះរុញនោះឡើយតែនាងក៏ជាក្មេងស្រីម្នាក់ដែលឆ្លាតវាងវៃផងដែរបរមីគឺជាក្មេងស្រីដែលគួរឲ្យអាណិតម្នាក់ជារៀងរាល់ថ្ងៃនាងតែងទៅយកសពស្រមៃឃើញថានាងអាចដើរបានរត់លេងបានតាមមាត់សមុទ្រជាមួយក្មេងដតីយ៉ាងសប្បាយរីករាយប៉ុន្តែនៅពេលដែលបរមីភាកដឹងខ្លួនឡើងឃើញនូវសភាពជើងទាំងសងខាងរបស់ខ្លួនហាក់ដូចជានៅដដែលបែបនេះពិតជាធ្វើឲ្យអារម្មណ៍របស់នាងខ្លោចផ្សានណាស់ខ្ញុំយកសពទៀតហើយតើថ្ងៃណាការយកសពនេះខ្លាចទៅជាការពិតទៅណោះបរមីគឺជាក្មេងស្រីដែលស្ដាប់បង្គាប់ឪពុកម្ដាយរបស់នាងណាស់ហើយនាងក៏មិនដែលរស់ចំណៃណាមួយឡើយរាល់ពេលដែលម្ដាយរបស់នាងធ្វើម្ហូបអាហារឲ្យនាងញ៉ាំម្ដងៗនាងមិនដែលប្រកែកថាមិនប្រញាំទេគឺញ៉ាំគ្រប់មុខទាំងអស់មិនតែប៉ុណ្ណោះកិច្ចការសាលាដែលគ្រូបានដាក់ឲ្យធ្វើនៅឯផ្ទះនាងតែងតែធ្វើវាបានយ៉ាងល្អនិងចិត្តចង់បំផុតនៅពេលទំនេរបរមីតែងតែឆ្លៀតជួយធ្វើកិច្ចការងារផ្ទះរបស់ម្ដាយរបស់នាងដូចជាស្រោចផ្កាដែលដាំនៅជុំវិញផ្ទះនិងកិច្ចការផ្សេងៗទៀតដែលនាងអាចធ្វើបានចំណុចល្អល្អទាំងអស់នេះហើយដែលធ្វើឲ្យឪពុកម្ដាយរបស់នាងរឹតតែស្រឡាញ់នាងខ្លាំងឡើងខ្លាំងឡើងពួកគេតែងតែនាំនាងទៅលេងមាត់សមុទ្រដើរលេងតាមឆ្នេរខ្សាច់គយគន់មើលទេសភាពពេលថ្ងៃរៀបលិចផងដែរហើយពេលខ្លះពួកគេក៏នាំបរមីទៅលេងសួនកំសាន្តកុមារប៉ុន្តែពេលដែលបរមីបានឃើញក្មេងៗរត់លេងកំសាន្តយ៉ាងសប្បាយរីករាយនៅទីនោះម្ដងម្ដងអារម្មណ៍ក្នុងចិត្តរបស់នាងសង្ឃឹមថានឹងមានថ្ងៃណាមួយនាងនឹងអាចរត់លេងបានដូចក្មេងៗដទៃទៀតអញ្ចឹងដែរនាងក៏បានសួរទៅម្ដាយរបស់នាងថាប៉ាម៉ាក់តាកូនអាចមានថ្ងៃណាមួយអាចរត់លេងបានដូចជាក្មេងដតែងចឹងអមម្ដាយរបស់បរមីឆ្លើយទាំងក្ដីក្ដួលក្ដួលក្នុងចិត្តថាចាស់កូនមានម្ដាយកូននឹងអាចដើរបានហើយរត់លេងបានដូចជាពួកគេចាក់ជាមិនខានឡើយណាកូនបរមីញញឹមទោះបីជាដឹងថាម្ដាយរបស់នាងនិយាយទាំងពាក្យកុហកក៏ដោយកូនត្រូវខិតខំរៀនសូត្រនិងសាងបុណ្យកុសលធ្វើអំពើល្អល្អឲ្យបានច្រើនណាកូនគ្រាណាមួយអំពើល្អទាំងនោះនឹងតបស្នងមកដល់កូនវិញជាក់ជាមិនខាននៅថ្ងៃណាមួយជាពិសេសបំណងប្រាថ្នារបស់កូននឹងក្លាយជាការពិតណាចាម៉ាក់ពួកគេក៏បន្តមើលក្មេងៗរត់លេងកំសាន្តយ៉ាងសប្បាយរីករាយនៅថ្ងៃគួបកំណើតរបស់បរមីឪពុកម្ដាយរបស់នាងបានរៀបចំកម្មវិធីគួបកំណើតដល់នាងប៉ុន្តែនាងនៅតែក្រៀមក្រំក្នុងចិត្តព្រោះដោយសារតែមិនមានមិត្តភក្តិណាមកចូលរួមក្នុងកម្មវិធីដូចជាកម្មវិធីរបស់ក្មេងៗដតីឡើយលោកប្រឹកស្អែកឡើង
ឪពុកម្ដាយរបស់នាងក៏បានរុញរទេះរបស់បរមីចូលទៅសាលារៀនកំពុងតែរុញរុញចិត្តមកដល់សាលាស្រាប់តែនាងបានឃើញលោកតាម្នាក់កំពុងតែដេកសុំទានក្បែរនឹងរបងសាលារបស់នាងបរមីឃើញដូចនោះក៏សួរទៅឪពុកម្ដាយនាងថាប៉ាម៉ាក់មានលុយអត់កូនចង់យកលុយទៅធ្វើអីទៅកូនឃើញលោកតាម្នាក់នោះគួរអាណិតណាស់កូនចង់សុំលុយប៉ាម៉ាក់ដាក់ទានដល់គាត់អូចឹងទេអូនៅពេលប៉ាម៉ាក់របស់បរមីបានយកលុយខ្លះឲ្យទៅដល់បរមីដាក់ទានដល់លោកតាម្នាក់នោះរួចមកពួកគេក៏បំរុងនឹងរុញរទេះរបស់បរមីចូលទៅក្នុងសាលាគ្រានោះដែរលោកតាចាស់ម្នាក់នោះក៏បង្អត់ដំណើររបស់ពួកគេណែណែឈប់សិនចៅទាំង3ពួកក្មួយពិតជាចិត្តល្អណាស់ជាពិសេសក្មេងស្រីដែលគួរឲ្យស្រឡាញ់ម្នាក់នេះស្អាតទាំងចិត្តស្អាតទាំងគំនិតដោយការធ្វើទៀនមកតាតាក៏មានអំណោយមួយសម្រាប់ចៅស្រីដែរនេះណែគឺជាស្បែកជើងមួយគូតាជូនដល់ចៅណាតែមើលឃើញថាស្បែកជើងមួយគូនោះហាក់ដូចជាមានសភាពចាស់រហែកទៀតអរគុណឲ្យលោកអ៊ំតែពួកខ្ញុំមិនត្រូវការវាទេលោកអ៊ំទុកវិញចុះហេតុអីលោកតាឲ្យស្បែកជើងនេះមកខ្ញុំទាំងដឹងថាខ្ញុំពិការជើងពាក់មិនបានផងហ្នឹងចៅយកទៅដឹងហើយឪពុកម្ដាយរបស់បរមីក៏បាននិយាយប្រកែកទៅបរោះចំណាស់ម្នាក់នោះសំឡេងជួងសាលាបានបន្លឺឡើងសាលាដល់ម៉ោងចូលរៀនហើយពេលនោះសិស្សានុសិស្សទាំងអស់បាននាំគ្នាប្រញាប់ប្រញាល់រត់ចូលថ្នាក់រៀនរំទាំងឪពុកម្ដាយរបស់បរមីក៏រុះរះរុញរទេះរបស់បរមីចូលសាលាដែលមិនបានយកស្បែកជើងពីលោកតាម្នាក់នោះឡើយដល់ម៉ោងចេញលេងហើយតែបរមីអង្គុយលេងក្នុងថ្នាក់តែម្នាក់ឯងសម្លឹងមើលទៅមិត្តរួមថ្នាក់របស់នាងកំពុងតែរត់លេងយ៉ាងសប្បាយរីករាយនៅទីធ្លាខាងមុខថ្នាក់រៀនអារម្មណ៍របស់នាងហោះអណ្ដែតអណ្ដូងហាក់បីដូចជានាងកំពុងតែលេងជាមួយមិត្តភក្តិរបស់នាងដែរខ្ញុំពិតជាចង់រត់លេងហើយជិះតងលេងដូចពួកគេណាមិនបាច់ស្រមៃទេបរមីឯងមិនអាចរត់បានដូចពួកយើងទេព្រាមនោះលោកគ្រូក៏បានដើរចូលមកដល់ហើយក៏ចាប់ផ្ដើមសរសេរលើក្ដារខៀនថាថ្ងៃស្អែកនេះគឺជាថ្ងៃកីឡាសិស្សទាំងអស់ក៏បានចូលក្នុងថ្នាក់អង្គុយរៀនវិញកូនកូនទាំងអស់គ្នាថ្ងៃស្អែកនេះគឺជាថ្ងៃកីឡាណាកូនកូនត្រូវតែចូលរួមទាំងអស់គ្នាប៉ុន្មានហើយលោកគ្រូប៉ុន្តែប្រហែលជាមានតែបរមីម្នាក់ទេតែមិនអាចចូលរួមបានព្រោះនាងមិនអាចដើរបាននោះទេបរមីបដូរទឹកមកក្រៀមក្រំកូនមិនត្រូវនិយាយបែបនេះទេវាមិនគួរសមឡើយឆាប់សុំទោសបរមីភ្លាមទៅឲ្យខ្ញុំសុំទោសផងណាបរមីដល់ម៉ោងជិះទៅផ្ទះហើយសិស្សទាំងអស់បានបំបែកគ្នាទៅផ្ទះរៀងៗខ្លួនដោយឡែកបរមីវិញក៏ជិះរទេះរុញសំដៅទៅកៅអីអង្គុយនៅខាងមុខសាលាក្បែរនឹងរបងសាលាដើម្បីអង្គុយចាំឪពុកម្ដាយរបស់នាងមកទទួលសិស្សសានុសិស្សបាននាំគ្នាចេញទៅផ្ទះអស់សតានាងម្នាក់ប៉ុណ្ណោះនាងងាកមើលឆ្វេងមើលស្ដាំមិនឃើញមាននរណាម្នាក់នៅជុំវិញខ្លួនឡើយនាងក៏ចាប់ដាំអង្គុយយំស្រណោះស្រណោខ្លួនតែម្នាក់ឯងស្រាប់តែភ្លាមនោះសំឡេងយំរបស់បរមីក៏បានលឺដល់ទៅជាតិរបស់លោកតាសុំទៀនដែលកំពុងតែសម្រាកនៅក្បែរនោះហេតុអ្វីបានជាចៅយំអត់អីទេលោកតាប្រហែលមកពីខ្ញុំជាតិមុនបានកសាងបាបកម្មច្រើនណាស់ហើយបានជាជាតិនេះខ្ញុំពិការជើងដូច្នេះចៅកុំគិតអញ្ចឹងចៅយើងត្រូវតែសប្បាយចិត្តនៅអ្វីដែលយើងមានចៅពីការដើរមិនរួចពិតមែនតែចៅមានឪពុកម្ដាយរបស់ចៅស្រឡាញ់ថ្នាក់ថ្នមចៅចំណែកឯអ្នកខ្លះគេដើរបានមែនរត់បានមែនប៉ុន្តែពេលខ្លះគេគ្មានភាពកក់ក្ដៅនៅក្នុងគ្រួសារដូចជាចៅផងអញ្ចឹងចៅឈប់យំទៅណាចាលោកតាតាអរគុណចៅហើយដែលបានដាក់ទានតាកាលពីព្រឹកមិញចៅពិតជាក្មេងស្រីម្នាក់ដ៏ស្លូតបូតហើយនឹងស្មោះត្រង់ណាស់នេះណែតាតបស្នងសងគុណនៅអំណោយមួយនេះដែលចៅមិនយកព្រឹកមិញតាខ្ញុំតាធ្វើវាយ៉ាងម៉េចជាមួយស្បែកជើងមួយគូនេះទាំងលោកតាទាំងថាចៅពីការជើងទាំងសងខាងដើរមិនបានផងនឹងនេះមិនមែនជាស្បែកជើងធម្មតានោះទេចៅវាជាស្បែកជើងមួយដ៏អស្ចារ្យសម្រាប់អ្នកដែលមានចិត្តស្មោះត្រង់ហើយគ្រាន់តែអ្នកទាំងនោះ
ពាក់វាហើយវានឹងបញ្ចេញមហិទ្ធិឫទ្ធិដ៏អស្ចារ្យរបស់វាសម្រាប់បំពេញបំណងប្រាថ្នាឲ្យចៅបានណាបើចប់បរោះចំណាំម្នាក់នោះក៏បានយកស្បែកជើងចាស់មកគូនោះម្ដងទៀតឲ្យទៅបរមីគ្រាន់តែពាក់លើជើងភ្លាមអានុភាពដ៏អស្ចារ្យក៏បានកើតឡើងបរមីមានអារម្មណ៍ថានាងអាចបញ្ជាជើងទាំងពីររបស់នាងបានភ្លាមនោះដោយសេចក្តីរំភើបរីករាយផុសចេញពីក្នុងចិត្តនាងក៏ចាប់ផ្ដើមក្រោកឈរឡើងពីរទេះរុញពេលនោះដែរនាងពិតជាអាចធ្វើបានមែនរហូតដល់នាងសម្រេចចិត្តរត់ទៅវិញទៅមកនាងសប្បាយចិត្តខ្លាំងណាស់រហូតដល់ឪពុកម្ដាយនាងមកដល់ឪពុកម្ដាយរបស់បរមីបានមកឃើញកូនស្រីរបស់ខ្លួនអាចងើបក្រោកឈរដើរបានរត់បានជាលើកដំបូងបែបនេះពួកគេមានការភ្ញាក់ផ្អើលនិងរំភើបចិត្តកូនអាចដើរបានហើយតើកូនធ្វើយ៉ាងម៉េចណាគឺព្រោះកូនមានស្បែកជើងមកគូនេះហើយប៉ាម៉ាក់ស្បែកជើងកញ្ចាស់ដែលលោកតាម្នាក់នោះចង់ឲ្យប៉ាម៉ាក់ខាប់ទៅប្រឹកមិញនោះអីគាត់បានឲ្យមកកូនពេលកូនកំពុងអង្គុយរង់ចាំប៉ាម៉ាក់លើកូនអាចដើរបានរត់បានទៀតហើយកូនពិតជាសប្បាយចិត្តខ្លាំងណាស់អឺចឹងលោកតាម្នាក់នោះតើណាឲ្យកូនកូនអត់ដឹងផងគ្រាន់តែគាត់ពាក់ស្បែកជើងឲ្យកូនហើយកូនសប្បាយចិត្តពេកកូនក៏បានរត់ចុះរត់ឡើងបន្ទាប់មកកូនក៏ត្រឡប់មករកគាត់វិញក៏បាត់គាត់នេះប្រហែលជាទេវតាថែរក្សានៅម្ដុំនេះហើយមើលទៅបន្ទាប់មកពួកគេក៏ប្រញាប់ប្រញាល់នាំគ្នាទៅផ្ទះវិញទាំងទឹកមុខញញឹមរីករាយគ្រប់គ្រប់គ្នាថ្ងៃបន្ទាប់បរមីក៏បានចូលរួមកម្មវិធីថ្ងៃកីឡានៅសាលារបស់នាងហើយមករួមថ្នាក់ទាំងអស់ព្រមទាំងលោកគ្រូមានការភ្ញាក់ផ្អើលគ្រប់គ្រប់គ្នានៅពេលបានឃើញបរមីអាចដើរបានដោយមិនចាំបាច់ប្រើរទេះរុញដូចមុនទៀតឡើយនាងក៏បានចូលរួមកម្មវិធីរត់ប្រណាំងជាមួយមិត្តភក្តិរបស់នាងផងដែរហើយពេលនោះបរមីរត់ប្រណាំងឆ្នះគេក្នុងការប្រកួតតាមទៀតផងស្បែកជើងមកគូនេះពិតជាអំណោយមួយដ៏អស្ចារ្យបំផុតសម្រាប់បរមីចាប់ពីពេលនេះតទៅនាងអាចរស់នៅជាមួយជីវិតថ្មីរបស់នាងនាងមិនដែលនឿយណាយក្នុងការរត់លេងឡើយនាងក៏មិនដែលភ្លេចគុណដល់លោកតាចំណាស់ម្នាក់ដែលបានឲ្យស្បែកជើងមកគូនេះមកនាងផងដែរហើយនាងតែងតែនឹកគុណក្នុងចិត្តរបស់នាងចំណេញខ្ញុំអរគុណដល់លោកតាណាស់ដែលផ្ដល់អំណោយនេះមកឲ្យចៅវាពិតជាអាចផ្លាស់ប្ដូរជីវិតថ្មីរបស់ខ្ញុំទាំងអស់ខ្ញុំមិនចាំបាច់ប្រារទេសរុញដូចមុនទៀតឡើយក្រៃស្រមៃរបស់យើងខ្លាចទៅជាការពិតដោយសារតែការធ្វើអំពើល្អចេះជួយយកអាសាអ្នកដតីរមែងតែងតែទទួលបានផលល្អមកវិញនៅគ្រាណាមួយចាក់ជាមិនខានឡើយសូមមេត្តាចុច like និង share ហើយ subscribe ដើម្បីទទួលបានរឿងថ្មីថ្មីសូមអរគុណThank you.